នេះណែ បងសម្លាញ់អូនសប្បាយចិត្តខ្លាំងណាស់ដែលបងនេះយល់ចិត្តអូនហេតុអីទៅបានជាបងដឹងថាអូនស្រឡាញ់តុក្កតាមួយនេះ ព្រោះនៅក្នុងទូរស័ព្ទរបស់អូនបងឃើញសិតតែរូបតុក្កតានេះអញ្ចឹងហើយបានបងទិញតម្រូវចិត្តអូនតែម្ដងទៅ ចាបងត្រូវការស្ករប៉ុន្មានដែរ ដាក់អាបាក់ផ្អែម ចា មកកែទេបងហូបផ្អែមបែបនេះបងភ្លេចវិជ្ជាវិជារបស់លោកដុកតាហើយឯងលោកដុកតាចេញវិជ្ជាវិជាមិនឲ្យបងហូបផ្អែមទេពីព្រោះថាបងនេះកំពុងតែឡើងជាតិស្ករខ្លាំង មីមានតាបង មីក៏ក៏មិនកើតដែរវាមានជាតិប្រៃខ្លាំងធ្វើឲ្យបងនេះស្ទះសរសៃឈាមមួយមិនកើតទេហើយឡើងទឹកនោមប្រៃទៀតផង អូយបងស្រីមិនទៅដល់ថ្នាក់ឯណាប្រៃខ្លាំងដល់ថ្នាក់ស្ទះសរសៃឈាមទេល្មមមកញ៉ាំតើបងស្រី គាត់ចាស់ហើយអញ្ចឹងត្រូវតែថែសុខភាពឲ្យបានល្អសំណាងបើថ្ងៃណាមួយបងភ្ញាក់ឡើងហើយបាត់អូននោះតើបងធ្វើយ៉ាងម៉េចទៅ ពេលដែលបងភ្ញាក់ឡើងបាត់អូន បងនឹងដើររកអូន ចាប់បើដើររកអូនមិនឃើញនោះ បើដើររកអូនមិនឃើញ បងនឹងផ្សាយតាមវិទ្យុឬទូរទស្សន៍ហើយផ្សាយតាមកាសែត ចាប់បើបាត់អូននៅតែរកមិនឃើញទៀតនោះ អូនចង់និយាយថាម៉េចងាប់មែន ហើយនេះក៏បងនិយាយអាក្រក់ម្លេះមិនល្អទេ ចុះវាបាត់រហូតអានឹងវាងាប់នឹងហើយអូន បើសិនជាថ្ងៃណាមួយបាត់អូនឬអូនមិនមកវិញនោះបងចាំណាបងត្រូវតែរកមនុស្សស្រីថ្មីមកជំនួសអូនទៅ អូនមិនបាច់ប្រាប់ទេរឿងហ្នឹងបងនឹងទៅរកគេមកជំនួស100%ហើយ បងឯងនេះខោចណាស់បងសម្លាញ់ណា ហឹម អូនដូចជាឃ្លានអីតិចតិចដល់ហើយអា អូបងស្គាល់កន្លែងមួយតោះទៅញ៉ាំ ពិតមែនទេតោះអង្គុយឲ្យស្រួលទៅបង អត់តបងប្រុសបងស្រីអញ្ជើញភាសាអីដែរបង យកកាហ្វេមួយមក ចាបងត្រូវការស្ករប៉ុន្មានដែរ ដាក់អាបាក់ផ្អែម ចា មកកែទេបងហូបផ្អែមបែបនេះបងភ្លេចវិជ្ជាវិជារបស់លោកដុកតាហើយឯងលោកដុកតាចេញវិជ្ជាវិជាមិនឲ្យបងហូបផ្អែមទេពីព្រោះថាបងនេះកំពុងតែឡើងជាតិស្ករខ្លាំង អើមែនបងភ្លេចឲ្យចេញ អញ្ចឹងបងដាក់ស្ករប៉ុន្មានដែរ ដាក់តិចបានហើយ អញ្ចឹងយកតិចណោះ បាទហើយមានមីគោកទេ មីមានតាបង មីកូក៏មិនកើតដែរវាមានជាតិប្រៃខ្លាំងធ្វើឲ្យបងនេះស្ទះសរសៃឈាមមួយមិនកើតទេហើយឡើងទឹកនោមប្រៃទៀតផង អូយបងស្រីមិនទៅដល់ថ្នាក់ឯណាប្រៃខ្លាំងដល់ថ្នាក់ស្ទះសរសៃឈាមទេល្មមមកញ៉ាំតើបងស្រី គាត់ចាស់ហើយអញ្ចឹងត្រូវតែថែសុខភាពឲ្យបានល្អនឹងណា ខ្ញុំគិតថាគាត់ចាស់ហើយបើគាត់អានេះគាត់អានោះគាត់អត់បានហូបអីចឹងគាត់មិនមានកម្លាំង អញ្ចឹងមាននំប៉ាវទេអូន ចាចាមានបងមាននំប៉ាវមាន អញ្ចឹងយកអាស្នូលសាច់ជ្រូក ចាចាបងចា បាទ អូស្នោសាច់ជ្រូករត់តែមិនបានទេខ្លាំងជាងអាបនបនទៀតណាវាមានជាតិខ្លាញ់ធ្វើឲ្យបងកសរសៃឈាមខ្លាញ់រំបេះដូងហើយមិនកើតទេ អូយខ្ញុំថាបើសិនជាគាត់រុំសរសៃឈាមកក់ខ្លាញ់រុំបេះដូងអីហ្នឹងណាហើយឆាប់ស្លាប់ស្លាប់ដោយសារអត់មានបានអីហូបហ្នឹងណាកំងអីក៏អត់កំងអីក៏អត់បន្តិចទៀតឃ្លានស្លាប់បណ្ដោយ ខ្ញុំត្រូវតែថែរក្សាសុខភាពគាត់គ្រប់ដង្ហើមចេញចោលគ្រប់វិនាទីទាំងអស់ព្រោះគាត់ចាស់ហើយបងកាត់តែពីលក់ដល់ទៅអាកុំចាត់ដឹងរឿងគ្រួសារគេខ្លាំងពេក ខ្ញុំគិតតែពីលក់ហើយខ្ញុំលក់ហើយហ្នឹងប៉ុន្តែលក់អាម៉េចបើបងខ្វាត់ប្តីអត់ឲ្យទិញរហូតហ្នឹង ខ្ញុំខ្លាចប្តីខ្ញុំនេះអាយុខ្លីនោះឯង អញ្ចឹងឥឡូវបងប្រកាសថាយកអីចុះ អញ្ចឹងមាននំប៉ាវស្នូលសាបសាបទេ ចាចាមាន ហ្នឹងហើយយកអាហ្នឹងមកអញ្ចឹង អាហ្នឹងអត់អីណាឯងបងស្រី ចាដាក់ស្នូលសាបសាបមកហើយនឹងកាហ្វេទៅមក ចា អូនសប្បាយចិត្តណាស់តែបងបានអមអូនមកហាងហុងកុងនេះសុទ្ធតែជារបស់ល្អល្អៗច្រើនណាស់ ឥឡូវអូនរើសមើលទៅតើអូនពេញចិត្តរបស់ណាមួយអូនរើសយកខ្លួនឯងទៅណា បើឲ្យអូនរើសពេញចិត្តនោះអូនពេញចិត្តអាទាំងអស់យកអាទាំងអស់ហ្នឹង ហែកុំយកហាងគេអូនយកតែបងម្នាក់បានហើយ បងឯងនេះខោចណាស់ ឥឡូវអូនដើរមើលទៅណាបងទៅនាំមួយផ្លែត ចាបងសម្លាញ់ខ្ជូតខ្ជូតណាស់នេះ នេះណែ បងសម្លាញ់អូនសប្បាយចិត្តខ្លាំងណាស់ដែលបងនេះយល់ចិត្តអូនហេតុអីទៅបានជាបងដឹងថាអូនស្រឡាញ់តុក្កតាមួយនេះ ព្រោះនៅក្នុងទូរស័ព្ទរបស់អូនបងឃើញសិតតែរូបតុក្កតានេះអញ្ចឹងហើយបានបងទិញតម្រូវចិត្តអូនតែម្ដងទៅ បងសម្លាញ់បងពិតជាយល់ចិត្តអូនខ្លាំងណាស់ចាស់ចាស់តែងតែពោលថាមនុស្សស្រីមិនមានសំណាងបានប្តីមិនល្អទេតែអូននេះបានប្តីល្អហើយមានសំ ហើយចិត្តមិនខានទេ បើអូនបិទមិនចិត្តណាក៏បងប្រឹងបិទឲ្យតតែចិត្តដែរអូន បងសម្លាញ់បកាញ៉ោអូនណា តោះទៅទៀត ជំរាបសួរបាទ អូនជួយកាត់លុយមួយហ่ะ បាទអត់អីទេចាំមួយផ្លែតណាអ្នកមីង មកគេហៅខ្ញុំមីងអញ្ចឹងហ่ะបងសម្លាញ់ណាគេហៅអូនថាមីងណា អូយមិនបានមកហៅប្រពន្ធបងថាមីងអញ្ចឹងគាត់ទុំចិត្ត20ដែរ ទុំចិត្ត20ហ៎ អើ ខ្ញុំស្មាន22ដងហើយសិតខ្សែហើយ ហៅមិនចេះមើលតតែសោះហើយ បាទអធិស្ឋានផងណាបាទ នេះគឺនេះមួយទៀត អូទិញតុក្កតាទិញឲ្យកូនណា តិចឲ្យប្រពន្ធបងហ្នឹងណា ទិញឲ្យប្រពន្ធទៀត តិចឲ្យប្រពន្ធ ងាប់ទៅចាស់នេះលេងតុក្កតាទៀតអញ បងសម្លាញ់មកគេហៅខ្ញុំចាស់ទៀតហើយណា អត់ទេខ្ញុំថាចាស់ចាស់ចឹងទិញតុក្កតាធំធំចឹងត្រូវហើយខ្ញុំសុំទោសខ្ញុំថាចឹងតើ ខ្ញុំតខឹងគេអូន បើខ្ញុំជាម្ចាស់ហាងខ្ញុំត្រូវដល់ចេញបាត់ទៅហើយ បងទៅមិនដឹងថាហាងហុងកុងនេះនៅម្ដុំក្រែនភ្នំពេញដែរ បាទអានេះគឺជាសាខាថ្មីដែលយើងទំដំណើរការថ្មីថ្មីនេះទេនៅហុងកុង Shop Grand ភ្នំពេញឃើញទេទីតាំងធំទូលាយស្រួលចតឡានជិះទៅតាមផ្លូវមុខក្រសួងដែនដីហ្នឹងមកគឺឃើញហើយហុងកុង Shop ហើយបាទហើយសាខាបាក់ទូកអាហ្នឹងយូរហើយយើងល្បីហើយ សាទៅហ្នឹង បាទសាខាបឹងស្នោហើយសាខាទូតពងបាទហើយអីវ៉ាន់របស់យើងឃើញទេសម្ភារៈយើងគឺសម្បូរបែបហើយយើងបែងចែកជាផ្នែកផ្សេងផ្សេងគ្នាដូចនៅជាន់ក្រោមនេះមានជាន់ទី2ហើយនិងជាន់ទី3និយាយទៅយើងមានសពគ្រប់បែបយ៉ាងទាំងអស់ប្រដាប់ប្រដាក្មេងលេងតុក្កតា accessory iPhone ទឹកគៀបគៀបសក់វ៉ែនតាណាមានចានស្រាក់មានកំប៉ុងទឹកមានអីទៅ100មុខដូចដឹងហើយណាពូបាទអូជំទប់ពូបងតែធ្លាប់អញ្ជើញមកគឺដឹងហើយបាទ អូអញ្ចឹងស្រួលហើយព្រោះបងនៅម្ដុំនេះដែរអាសាមកនេះស្រួលចតស្រួលអី បាទហ្នឹងហើយធំតលាយផ្ទះនៅម្ដុំនេះយើងមកទិញនៅហ្នឹងទៅបាទម្ដុំក្រែភ្នំពេញហ្នឹងទៅ បានហើយ អញ្ចឹងយើងគិតលុយណា ហ្នឹងហើយគិតលុយ ហើយអធិស្ឋានមានការសមាជិកហើយនៅបាទបងប្រុសបងស្រី យើងអត់ទាន់មានណាឯង យើងមិនទាន់មានទេ អត់ទាន់មានទេ គាត់ឡាយមកមែនខាងនោះ សំលេងគាត់ពីកណ្ដាល អត់ទាន់មានការសមាជិកទេខ្ញុំណែនាំគួរតែមានការសមាជិកទៅល្អមែនតើ នៅមានអត្ថប្រយោជន៍អីខ្លះ អត្ថប្រយោជន៍គឺច្រើនមែនទែនសម្រាប់ការសមាជិកដោយសារអីបងប្រុសបងស្រីគឺជាអតិថិជនដូច VIP ហ៎ខ្ញុំឃើញអាសាមកមែនទែនគ្រប់សឹងគ្រប់សាខាអញ្ចឹងគួរតែមានការសមាជិកហ្នឹងទៅវាមានអត្ថប្រយោជន៍ច្រើនដូចជាយើងអាចប្រើប្រាស់និងបញ្ចូលលុយបានគ្រប់សាខាទាំងអស់ហើយអត់ត្រូវការយកកាតហ្នឹងមកតាមខ្លួនទេគ្រាន់តែផ្ដល់ជាលេខទូរស័ព្ទហ្នឹងគឺនឹងទទួលបាននៅការបញ្ចុះតម្លៃហ្មងហើយមួយទៀតក៏អនុញ្ញាតឲ្យសមាជិកគ្រួសាររបស់យើងម្នាក់ទៀតក៏មានសិទ្ធិប្រើកាតហ្នឹងបានដែរបាទកូនក្មួយហ្នឹងឲ្យប្រើបានហើយមួយទៀតក៏ផ្ដល់អត្ថភាពសម្រាប់អ្នកដែលមានសមាជិក VIP ហ្នឹងទៀតយើងមានអត្ថភាពជាងគេណាបាទហើយមួយទៀតហ្នឹងគឺថាសមាជិក VIP គឺថាអាចពិនិត្យទឹកប្រាក់និងអ៊ីកូប៉ុងបាទនៅដែលនៅសល់ហើយនឹងបន្ទុកបានតាមរយៈទូរស័ព្ទដៃរបស់យើងទៀតហើយការសមាជិក VIP នេះគឺថាអាចប្រើបានរហូតហ្មងគឺអត់មានការកំណត់ទេវាល្អអញ្ចឹងណាបងប្រុសបងស្រី ចុះពេលដែលយើងបញ្ចូលលុយនៅក្នុងកាតហ្នឹងយើងមានប្រយោជន៍អីខ្លះ អូយទៅប្រយោជន៍ច្រើនណាស់នេះគឺជាកាតគេស្អាតទេពូ ឧទាហរណ៍ថាបងប្រុសបងស្រីបញ្ចូល100ដុល្លារគឺនឹងទទួលបានការបន្ថែម200ដុល្លារទៀតសម្រាប់យកមកបញ្ចុះតម្លៃអញ្ចឹងពេលដែលយើងចាយគឺយើងទទួលបានការបញ្ចុះតម្លៃរហូតតតែអស់200ដុល្លារហ្នឹងតែម្ដងហើយក៏មានអត្ថប្រយោជន៍ផ្សេងផ្សេងទៀតច្រើនទៀតនិយាយទៅពេលដែលបានកាតនេះខ្ញុំនឹងប្រាប់លម្អិតបន្ថែមទៀតបាទបងប្រុសបងស្រីអញ្ចឹងឥឡូវសម្រាប់ធ្វើកាតហ្នឹងមួយណា ហ្នឹងហើយណា កាត យើងធ្វើមួយណា ចង់ បាទ ធ្វើ តោះអញ្ចឹងខ្ញុំធ្វើឲ្យបាទថ្ងៃនេះសូមអនុញ្ញាតណែនាំពីហាងហុងកុង Shop Grand ភ្នំពេញដែលនៅទីនេះគឺមានទីតាំងធំទូលាយងាយស្រួលចតឡាននិងមានសម្ភារៈរាប់ពាន់រាប់ម៉ឺនមុខដែលសិស្សសាលាក៏ដូចជាបងប្អូនដែលត្រូវការសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃមិនថា accessory ទូរស័ព្ទប្រដាប់ក្មេងលេងតុក្កតាកាដូសម្រាប់ខួបកំណើតឬក៏កម្មវិធីផ្សេងៗទៀតសម្ភារៈប្រើប្រាស់ជាប្រចាំសម្រាប់នារីនិយាយទៅគឺមានផលិតផល update ទាន់សម័យគឺថារៀងរាល់ថ្ងៃបងប្អូនអាចអញ្ជើញមកទិញនៅហុងកុងបានដែលបងប្អូនមួយចំនួនធំក៏ជាបានស្គាល់ហើយហុងកុងបាននៅម្ដុំបាក់ទូកជាពិសេសគឺសិស្សសាលាណាបាទហើយមានហុងកុងនៅទីតាំងបឹងស្នោក៏ដូចជាទីតាំងទូតំពងហើយបច្ចុប្បន្ននេះគឺមានទីតាំងថ្មីបាននៅក្រែនភ្នំពេញធំទូលាយមែនតើអញ្ចឹងសម្រាប់អ្នកដែលគាត់រស់នៅនៅម្ដុំក្រសួងដែនដីថ្មីក៏ដូចជា Eon 1ក៏ដូចជានៅកម្ពុជា City អីហ្នឹងគឺថាងាយស្រួលមែនតើចិត្តបកយតែម្ដងហើយបើនិយាយពីហុងកុងសវិញគឺថាបង្កើតឡើងចាប់តាំងពីឆ្នាំ2004មកដល់ពេលនេះគឺមានរយៈពេល20ឆ្នាំហើយឥឡូវនេះអ្វីដែលកាន់តែពិសេសសម្រាប់អ្នកដែលគាត់អាសាទិញនៅសម្ភារៈអ្វីអ្វីផ្សេងផ្សេងពីហាងហុងកុងសហ្នឹងគឺថាគាត់គួរតែធ្វើការសមាជិក VIP មួយទៅបងប្អូនដោយសារអីការសមាជិក VIP នេះគឺលោកអ្នកនឹងទទួលបានអត្ថប្រយោជន៍ច្រើនមែនទែនជាពិសេសហ្នឹងគឺនឹងទទួលបាន e កូប៉ុងពីហុងកុងសផងដែរសម្រាប់ e កូប៉ុងឧទាហរណ៍ថាលោកអ្នកបញ្ចូលនៅទឹកប្រាក់100ដុល្លារនឹងទទួលបាននៅ e កូប៉ុង200ដុល្លារអញ្ចឹងរាល់ការទិញនឹងមានការបញ្ចុះតម្លៃ15%ទៀតហើយគ្រប់សាខាទាំងអស់មិនមែនតែសាខាកណ្ដាលភ្នំពេញទេបាទចំណេញមែនទែនសម្រាប់អ្នកដែលគាត់អាសាទិញដូច្នេះរួចរាន់ឡើងមកទិញអីវ៉ាន់សម្ភារៈប្រើប្រាស់ជាច្រើនពីហុងកុងសសាខាកណ្ដាលភ្នំពេញ។